ករណីកំមកផ្ទះជ្រុងម្ខាងមានមុខពីរទីតាំងអាជីវកម្មល្អបំផុតទីតាំងផ្លូវហួងឡូ2សង្កាត់បាញ់ត្រៃដងខណ្ឌបាញ់ថែនតម្លៃត្រឹមតែ 7.2 ពាន់លានដុងអាចចរចាជាមួយម្ចាស់ផ្ទាល់ព័ត៌មានលម្អិតនៃផ្ទះទំហំផ្ទះ4.18 មប្លង់រឹងពេញលេញរាងការ៉េស្អាតរចនាសម្ព័ន្ធ1ជាន់ផ្ទាល់ដីនិង3ជាន់ខាងលើសរុប4ជាន់ចាក់បេតុងរឹងមាំមុខងារប្រើប្រាស់5បន្ទប់គេង4បន្ទប់ទឹកបន្ទប់ទទួលភ្ញៀវនិងផ្ទះបាយធំទូលាយអត្ថប្រយោជន៍ប្រកួតប្រជែងទីតាំងល្អឯកផ្ទះជ្រុងមានមុខពីរផ្លូវមុខផ្ទះទំហំ5.1ម៉ែត្រចេញចូលបានច្រើនផ្លូវរថយន្តធំនិងរថយន្តតូចអាចបើកកិច្ចគ្នាបានយ៉ាងងាយស្រួលស័ក្តិសមសម្រាប់អាជីវកម្មល្អបំផុតសម្រាប់បើកការិយាល័យក្រុមហ៊ុនហាងស្ពេហាងកែសម្ផស្សហាងទំនិញឬធ្វើជាអាផាតមិនសម្រាប់ជួលបរិយាកាសរស់នៅដោយសារជាផ្ទះជ្រុងធ្វើឲ្យមានខ្យល់អាកាសបរិសុទ្ធនិងពន្លឺធម្មជាតិគ្រប់គ្រាន់តំបន់រស់នៅសន្តិសុខល្អអ្នកជិតខាងមានចំណេះដឹងនិងរស់រាយរាក់ទាក់ស្ថានភាពច្បាប់សៀវភៅផ្កាឈូកប្លង់រឹងឈ្មោះម្ចាស់ផ្ទាល់កាត់ឈ្មោះបានរហ័សឯកសារច្បាប់ត្រឹមត្រូវអាចធ្វើការផ្ទេរសិទ្ធិបានភ្លាមក្នុងថ្ងៃតែមួយទំនាក់ទំនងមើលផ្ទះ24កក្កដា09431 557.1999អចលនទ្រព្យម៉ាញ់ហងគាំទ្រការពិគ្រោះយោបល់ផ្នែកច្បាប់និងការខ្ចីប្រាក់ពីធនាគារជាមួយនឹងអត្រាការប្រាក់ទាប Bang ban hengo pi nag spi miten bering samban napan telbits besto.